بسم الله الرحمن الرحيم الحمد لله رب العالمين ولا عدوان إلا على الظالمين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته اللهم علمنا ما ينفعنا وانفعنا بما علمتنا إنك أنت العليم الحكيم الحمد لله بما إسلام تقوح في تيسر لان جيت غيليه كي يون لغ يوك أم بي حكم في قهر بأي يوم من طو داي جو لال مسألة تي بي نن كي ميرين تي بي ជានៅក្នុងមេសាឡាទី2នៅក្នុងទីតាភិផលវិយសិរនេះគឺអ្នកនិពន្ធបានលើកឡើងអំពីប្រភេទទឹកឬក៏ទឹកដែលថាអាចយកទៅធ្វើការជម្រះសម្អាតបាទតើនោះជាទឹកប្រភេទណាយើងដឹងហើយថាការជម្រះសម្អាតមួយដែលស្របច្បាប់តាមអ្វីដែលអ៊ីស្លាមបង្កប់ប្រើវាទាល់តែមានរបស់ដែលអ៊ីស្លាមចាត់ទុកថាយកមកធ្វើការជម្រះសម្អាតបាននោះគឺទឹកអញ្ចឹងក្នុងទស្សនៈរបស់សាសនាអ៊ីស្លាមទឹកគឺជាវត្ថុឬក៏សារធាតុទី1ដែលសម្រាប់យកមកជម្រះសម្អាតអ្វីដែលច្បាប់តម្រូវឲ្យគាត់ជម្រះសម្អាតគឺទឹកគឺជាវត្ថុទី1ដែលយកមកជម្រះសម្អាតហើយទឹកដែលអាចយកមកជម្រះសម្អាតគឺប្រភេទទឹកណាព្រោះយើងដឹងហើយថាទឹកវាមានច្រើនប្រភេទចឹងទឹកដែលអាចយកមកជម្រះសម្អាតគឺជាប្រភេទទឹកដែលខ្លួនទឹកខ្លួនឯងនេះរដ្ឋរបស់វានេះជាស្អាតសិនព្រោះកាលណាបើបដិនទឹកនឹងវាអត់ស្អាតទេតែវាអាចយកទៅជម្រះសម្អាតឬក៏ទៅជម្រះសម្អាតអ្នកដទៃបានទេគឺអត់បានទេចឹងវាទាល់តែបដិនរបស់វានេះស្អាតចេះសំដៅទៅលើថាទឹកដែលខ្លួនរបស់វាស្អាតហើយអាចយកទៅជម្រះសម្អាតគេបានព្រោះទឹកមួយចំនួនវាស្អាតតែខ្លួនវាទេតែវាអាចយកទៅជម្រះសម្អាតគេបានទេឧទាហរណ៍ទឹកថ្នោតថាយើងយកឬក៏ទឹកដូងទឹកផ្លែឈើវាឈ្មោះទឹកដែរប៉ុន្តែវាបូកជាមួយនឹងអ្វីផ្សេងដូចជាទឹកថ្នោតវាមិនមែននៅទឹកអាសាល់ដើមមកវាទេទឹកផ្លែឈើឃើញទេវាលាយជាមួយស្អីខ្លះបានទៅជាប្រភេទទឹកផ្លែឈើទឹកដូងឃើញទេសុទ្ធតែជាប្រភេទទឹកដែរស្អាតបើមិនស្អាតយើងហូបមិនបានទេប៉ុន្តែដោយសារវាស្អាតប៉ុន្តែសួរថាប្រភេទទឹកហ្នឹងយកទៅជម្រះសម្អាតបានទេអត់បានទេដោយសារអីដោយសារវាស្អាតត្រឹមតែខ្លួនវាមិនអាចទៅជម្រះសម្អាតគេបានផ្សេងនេះជាលក្ខណៈច្បាប់ដែលកំណត់មកចឹងអ្វីដែលទឹកដែលយើងអាចយកទៅជម្រះសម្អាតមកយកទៅសម្បីយ៉ាងឬគឺសម្អាតដែលយេសដូចយើងលើកឡើងខាងដើមនៅមេរៀនទី1សម្អាតហាដេសឬខកខបាសនេះលុះត្រាតែទឹកនឹងវាស្អាតខ្លួនឯងហើយហើយវាអាចទៅសម្អាតគេបានទៀតចឹងសួរថាទឹកប្រភេទណាដែលអាចស្អាតតែខ្លួនឯងផងហើយអាចទៅសម្អាតគេបានទៀតនោះគឺដូចជាការលើកឡើងរបស់អ្នកនិពន្ធគឺទឹកដែលវានៅអាសាល់ដើមរបស់តាំងពីអល់ឡោះក៏បង្កើតវាមកនោះគឺវាមានការប្រែប្រួលទេវានៅរក្សាធាតុដើមរបស់វាដូចជាទឹកអីដូចជាទឹកដែលធ្លាក់ពីលើមេឃទឹកភ្លៀងដែលវាធ្លាក់មកហើយវាអត់មានលាយណាយេសលាយអីទេវាមកពីលើម្ដងក្រោមហើយនៅជាស្អាតអល់ហាំឌីលឡាទឹកនោះស្អាត
ព្រិលដែលអល់ឡោះបញ្ចុះមកធ្លាក់មកជាដុំតកតូចតូចជាព្រិលឬក៏ជាតកអល់ហំឌុលឡាវាថិតនៅក្នុងអាសាលដើមមកវាគឺទឹកនោះស្អាតស្អាតដែរអទឹកដែលហូរក្នុងដីទឹកដូងពិតមែនតែវាមានជាតិប្រៃជាតិភ្លាវខ្លះរៀងជាតិជូរបន្តិចអ្នកខ្លះរៀងធំក្លិនដីបន្តិចប៉ុន្តែវាជាអាសាលដើមមកវាអត់មានអីលេទេអាទឹកនោះស្អាតដែរទោះបីជាចិត្តរបស់យើងគិតថាវាដូចអត់ដំណងវាជាតិប្រៃជាតិជូរយកទៅសម្រាប់យ៉ាងអាសាអត់ទេបាទដោយសារអាសាលដើមរបស់វាប៉ុណ្្នឹងឯងទឹកដំណងទឹកសមុទ្រប្រៃមិនមែនទេទឹកប្រៃយើងមិនអាចយកមកសម្អាតបានអត់ទេអាសាលដើមរបស់វាគឺអត់ឡោះបង្កើតមកគឺវាប្រៃអញ្ចឹងគឺយើងសម្អាតបានអញ្ចឹងប្រភេទទឹកទាំងអស់នេះហើយដែលយើងត្រូវការយកមកជម្រះសម្អាតអញ្ចឹងមានន័យថាគ្រាន់តែជាការរំលឹកមាញ់មិញតាមអ្វីដែលអ៊ូឡាម៉ាបានលើកឡើងវាមានប្រភេទតែទឹកស្អាតខ្លួនឯងមិនអាចយកសម្អាតបានហើយវាមានទឹកដែលទៅស្អាតខ្លួនឯងហើយអាចទៅសម្អាតពីបានអញ្ចឹងមានន័យថាគ្រាន់តែទឹកគឺប្រភេទទឹកគឺមានលក្ខណៈខុសគ្នាដែលធៀបទីឲ្យយើងទាំងអស់គ្នាស្វែងយល់ថាប្រភេទទឹកណាដែលយើងប្រើទៅលើអ្វីហើយប្រភេទទឹកណាដែលយើងឡើយើងប្រើទៅកន្លែងខ្លះព្រោះបើមិនដូច្នោះទេយើងអាចសម្អាតហើយតែច្បាប់ចាត់ទុកថាមិនជាស្អាតឧទាហរណ៍ថែមបន្តិចទៀតថាអូថាទឹកតែធម្មតាស្អាតគឺស្អាតបានយើងហូបបានប៉ុន្តែសួរថាទឹកតែនេះដែលយើងដាក់តែទៅឡាយទៅជាពណ៌ក្រហមពណ៌លឿងអាស្រ័យទៅប្រភេទតែហើយនេះអាចយកទៅជម្រះស្មាននិយាយស្មានទេអត់បានទេជាងមិនអាចយកទឹកតែទៅយកទៅសម្បាយ៉ាងឬក៏មិនអាចយកទឹកតែទៅឧទាហរណ៍ថាកូនរបស់យើងចៅរបស់យើងក្មួយរបស់យើងវាលោមនៅលើក្តារឬអីយកទឹកតែទៅជម្រះស្មានអត់ស្អាតទេច្បាប់នៅតែកំណត់ថាមិនស្អាតការជម្រះស្មានដោយរបស់ដែលយកទៅជម្រះស្មានអ៊ីស្លាមមិនចាត់ទុកថានេះជារបស់ដែលអាចជម្រះស្អាតបានទេជាងកន្លែងនេះគឺទាមទារឲ្យយើងទាំងអស់គ្នាស្វែងយល់ដល់អស់គ្នាអ៊ីនសាអល់ឡោះដើម្បីឲ្យការជម្រះស្មានរបស់យើងគឺត្រឹមត្រូវទៅតាមអ្វីដែលអ៊ីស្លាមចង់បានអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់ប្រាប់យើងអំពីប្រភេទទឹកដែលជ្រះស្អាតអល់ឡោះបានបញ្ជាក់នៅក្នុងកូរ៉ានថាអូស៊ូប៊ីលឡាហ៊ីមីនាសៃតានីរ៉ាជីមប៊ីស្មិលឡាហ៍រ៉ះម៉ានីរ៉ាហ៊ីមវយុនាស៊ីលូអាឡៃគុមមីនស្មាអ៊ីម៉ាអ៊លីយុតហ្ហិរ៉ាគុមប៊ីមានន័យថាគេបានបញ្ចុះឲ្យអ្នកឯងទាំងអស់គ្នាអំពីមេគឺនរណាអល់ឡោះបញ្ចុះទឹកភ្លៀងពីមេដើម្បីអីលីយុតហ្ហិរ៉ាគុមប៊ីដើម្បីឲ្យអ្នកឯងយកវាទៅឬក៏វាអាចជម្រះសម្អាតអ្នកឯងដោយសារទឹកនឹងបានអញ្ចឹងមានន័យថាទឹកភ្លៀងជាទឹកភ្លៀងវានៅរសាទៀតដើមមកវាគឺมันអាចកាត់គូកុំថាជាទឹកដែលมันស្អាតបានទេព្រោះអល់ឡោះបញ្ជាក់ថាស្អាតអល់ឡោះក៏បានបញ្ចុះបានបញ្ជាក់នៅក្នុងបន្ទូលផ្សេងទៀតរបស់ទ្រង់ថាវ៉ាន់ហ្សលណាមីនស្សម៉ាអ៊ីម៉ាអានតហូរ៉ាជាការប៉ុណ្ណោះយើងគឺអល់ឡោះបានបញ្ចុះអំពីមេឃនៅទឹកដែលវាអាចទៅសម្អាតបានមានតែស្អាតខ្លួនឯងផងហើយវាអាចសម្អាតបានគឺសំដៅទៅលើទឹកភ្លៀងរបស់មិញនេះឯងនៅក្នុងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់ទុនសុសឡាមជុំវិញបញ្ហាទឹកស្អាតនេះផងដែរគឺលោកបានមានប្រសាសន៍ថាអល់ឡោះហ៊ុមម៉ាហ្សិលនីមីនខតាយាយាប៊ីលម៉ាអ៊ីវ៉ាសលជីវ៉ាល់បារ៉ាត់ជាការដូអាណាដូអាមានន័យថាអល់ឡោះជាម្ចាស់សូមទ្រង់លាងសម្អាតរូបខ្ញុំអំពីទោសកំហុសដោយទឹកហើយនឹងទឹកព្រិលឬក៏ទឹកត្រជាក់សត្វតែជាប្រភេទទឹកស្អាតដែលជាបន្ទូលរបស់នប៊ីប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមតាក់ទងនឹងទឹកសមុទ្រគឺរ៉ាស៊ូលុលឡោះសាឡាមបានមានប្រសាសន៍ថាហ៊ូវ៉ាតហ៊ូអត្តហ៊ូរូម៉ាអ៊ូហ៊ូអលហិលលូមៃតមានន័យថាស្អាតទឹករបស់វា
ទឹករបស់សមុទ្រគឺស្អាតអលហិលូម៉ៃតាទូហើយហាឡលសម្រាប់សត្វត្រីឬក៏អ្វីដែលរស់នៅក្នុងសមុទ្រនោះមួយយ៉ាត់រាល់ដែលរស់នៅក្នុងសមុទ្រហើយវាស្លាប់បានសម្ដែងទីនោះគឺស្អាតណាប៊ីបានឆ្លើយទៅនឹងសាវ័តរបស់រ៉ាស៊ូលឡោះពពែពន់នឹងការសួររបស់រ៉ាស៊ូលឡោះសាឡាំរបស់សាវ័តរបស់លោកជុំវិញបញ្ហាថាតើទឹករបស់សមុទ្រនេះអាចប្រើបានជាស្អាតឬក៏អត់ហើយសត្វឬក៏ត្រីដែលវាស្លាប់នៅក្នុងសមុទ្រដែលបានសម្ដែងនេះយ៉ាងម៉េចគឺណាប៊ីឆ្លើយនៅប្រសាសន៍នេះឯងអញ្ចឹងមានន័យថាឧទាហរណ៍ករណីដែលយើងមានការចាំបាញ់ណាមួយដែលឆ្លងកាត់សមុទ្រឬក៏តម្រូវការហើយវាអត់មានទឹកហូបទេយើងមានតែទឹកសមុទ្រអញ្ចឹងយើងទៅសម្បាយ៉ាងយើងយកមកសម្អាតនៅយេសនៅពេលដែលយើងមានរេសគឺស្អាតមានន័យថាគឺជាប្រភេទទឹកស្អាតដែលអាចយកទៅសម្អាតបានអញ្ចឹងអត់មានអីខុសគឺយោងតាមហ្នឹងទេរបស់រ៉ាស៊ូលឡោះសាឡាឡោះសាឡាំដែលបានបញ្ជាក់នេះឯងដោយលើកខាងឡើងខាងដើមហើយថាការជំរះសម្អាតក្រៅពីប្រភេទទឹកដែលជ្រះស្អាតខ្លួនឯងវាផងហើយនឹងទឹកដែលមិនដែលអាចយកទៅសម្អាតគេក្រៅពីខ្លួនឯងផងអានឹងបានជ្រះស្អាតបានតែក្រៅពីប្រភេទទឹកនេះគឺដាច់ខាតបានទេណាដូចលើខាងដើមដូចជានិយាយថាទឹកក្រូចឆ្មាឬក៏ទឹកផ្លែឈើឬក៏អីទឹកខ្មេះទឹកអីនេះគឺដាច់ខាតបានទេយោងតាមបន្ទូលរបស់អល់ឡោះហ៊ូស៊ុបហាតាឡាដែលអ្នកនិពន្ធបានលើកឡើងគឺយោងតាមបន្ទូលរបស់អល់ឡោះហ៊ូស៊ុបហាតាឡាថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីមហ្វាឡាំតាជីឌូម៉ាអ៊ំហ្វាតាយ៉ាមមូសៃដានតៃយីបាមានន័យថាបើសិនជាពួកអ្នកគ្មានទឹកមានអ្នកគ្មានទឹកស្អាតដែលអាចយកទៅសម្អាតអ្វីយវៈបានទេសម្រាប់យកទៅសម្បីយ៉ាងឬក៏នៃជាស្បានទីនោះហ្វាតាយ៉ាមមូសៃដានតៃយីបាចូលពួកអ្នកធ្វើការតៃយ៉ាមមដោយប្រើដីដែលស្អាតអ្នកនិពន្ធបានបញ្យលប្រាប់ថាការជ្រះស្អាតវាកើតឡើងវាមិនអាចកើតឡើងពីទឹកដែលខ្លួនឯងវាមិនអាចយកទៅសម្អាតបានទេដាច់ខាតពីព្រោះថាអល់ឡោះជាម្ចាស់ទឹកបានបញ្ជាក់ក្នុងអាយ៉ានេះថាប្រសិនបើឯងមានទឹកស្អាតដែលអាចយកទៅសម្អាតបានអានេះយើងទៅតែបើអត់មានទេតែយ៉ាងមកអញ្ចឹងអល់ឡោះមិនបានបញ្ចប់ឬក៏មិនបានបញ្ជាក់ប្រាប់ថាបើអត់មានទឹកដែលវាអាចទៅសម្អាតខ្លួនគេបានទេរកទឹកដែលវាស្អាតបានហើយគឺអត់ទេតែអល់ឡោះបានរំលងពីទឹកនេះឈានទៅដល់ការឲ្យយកដីជំនួសទឹកគឺជាលក្ខណៈតយមមចានេះគឺជាអ្វីដែលអ្នកនិពន្ធបានលើកឡើងអំពីបញ្ហាទឹកដែលអាចយកមកជំរះសម្បត្តិបានហើយនឹងប្រភេទទឹកដែលមិនអាចយកមកជំរះសម្បត្តិបាននៅក្នុងមេរៀនទី2នៅក្នុងមេសអាឡាទី2នេះហើយអ៊ីនសាអល់ឡោះគឺនៅរៀនមេរៀនបន្តអ៊ីនសាអល់ឡោះគឺយើងនឹងជួបគ្នាអំពីមេរៀនបន្តនៅក្នុងមេសអាឡាថាទឹកស្អាតក៏ប៉ុន្តែបើមានលាយរបស់ដែលមិនស្អាតចូលសួរថាទឹកនោះវាអាចខ្លាយទៅជាទឹកនៃយេសដែរឬក៏អត់ឬក៏ទឹកនោះចំនួនលើសពី2កូឡាឬក៏តិចជាង2កូឡាហើយវាមានការប្រែប្រួលពណ៌សម្បុរឬក៏រសជាតិរបស់វាថាទឹកនោះខ្លាយទៅជាទឹកនៃយេសឬអត់អ៊ីនសាអល់ឡោះគឺយើងនឹងជួបគ្នានៅមេរៀនបន្តគឺមេរៀនទី3ហើយដល់សូឡានប៊ីជីណាមហមឌីវ៉ាឡាអាលីវ៉ាសូប៊ីម៉ៃនសាឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតាឡាវ៉ាបារកាតុ